ចាកាពីយើងទៅចាប់ដើមដំបូងយើងមានបញ្ហាដែរដោយសារតែយើងខ្វះជំនាញក្នុងការផលិតធម្មតាយើងបានស្រាវជ្រាវឯកសារឲ្យអស់ហើយក្នុងនោះតាំងពីតកតជាមួយនឹងអនាម័យហើយនឹងវិធីសាស្ត្រក្នុងការផលិតឯពី detail មែនតើឧបករណ៍អ្វីខ្លះដែលយើងត្រូវប្រើអីហ្នឹងគឺគេមានលម្អិតទាំងអស់ទោះបីយ៉ាងណាបើតែសកម្មភាពដែលយើងធ្វើជាក់ស្ដែងមានតែមានបញ្ហាយើងធ្វើទៅអត់ចាញ់ប្រេងអញ្ចឹងទៅដែលយើងគិតរំពឹងថាអូខេក្នុងមួយខែយើងអាច supply គេ50លីត្របានហើយប៉ុន្តែជាក់ស្ដែងយើងរហូតដល់ទៅ2ខែប៉ុន្តែអ្វីដែលយើងដោះស្រាយបញ្ហានឹងបានគឺយើងចរចាជាមួយគាត់យើងយឺតមែនប៉ុន្តែយើងមានអ្វីបន្ថែមឲ្យគាត់ឬក៏ត្រូវបញ្ចុះថ្លៃអីចឹងវិញបញ្ហាចម្បងគឺសម្រាប់ខ្ញុំខាងផ្នែកទីផ្សារខ្ញុំនៅត្រូវថាយើងនៅមានបញ្ហាដឡើយទីផ្សាររបស់យើងនៅតូចការតំណាក់តំណងរបស់យើងនៅខ្សោយហើយមកថែមពីនឹងទៀតគឺតកតងជាមួយនឹងដើមទុនដោយសារតែយើងអត់ចង់បថយទៅក្នុងការខ្ចីពីស្ថាប័នហិរញ្ញវត្ថុដូច្នេះយើងត្រូវការក្រែនឬក៏យើងបែបជា zero interest rate ហ្នឹងខ្ញុំបានចូលទៅគម្រោងមួយឈ្មោះថាស្វាយបច្ចិតដែលគេមានផ្ដល់កម្ចីសម្រាប់អាជីវកម្មសង្គមបើសិនជាខ្ញុំជាប់ខ្ញុំនឹងបានកម្ចីមកដែល zero interest rate ហើយខ្ញុំសងមួយទៅ 10% ឯងហើយ 90% ទៀតខ្ញុំសងបែបជាវគ្គបណ្ដុះបណ្ដាលឬក៏បរិច្ចាគផលិតផលកន្លងមកខ្ញុំឃើញថាអាជីវកម្មណាដូចអាជីវកម្មណាមិនថាតូចឬធំធ្វើការក្រុមការងារមួយក្រុមដែលគាត់គេហៅថាមានប្រលឹងមានសូលក្នុងខ្លួនណាសម្រាប់បបិស័តនេះខ្ញុំផ្ទាល់ដើម្បីធ្វើអាជីវកម្មឲ្យជោគជ័យចាដំបូងគេគាត់ត្រូវតែគាត់ខ្លួនឯងបានច្បាស់ថាតើគាត់ស្រឡាញ់ការរកស៊ីដែរអត់ថាតើគាត់មានក្តីស្រមៃអីគេគាត់ចង់ធ្វើអាជីវកម្មអីគេហើយក៏គាត់មានជំនាញឬក៏គាត់មានបទពិសោធន៍តាក់ទងជាមួយនឹងអាជីវកម្មដែរឬទេបន្ទាប់មកហើយបើសិនជាគាត់មានដឹងថាខ្លួនឯងស្រឡាញ់អ្វីមានក្តីស្រមៃអីគេចង់ធ្វើទៅលើរឿងអីគេច្បាស់លាស់ហើយអញ្ចឹងគាត់អាចឈានទៅរៀនខាងផ្នែកគ្រប់គ្រងអាជីវកម្មអីបានចា៎ខ្ញុំឌីវិជ្ជរ៉េហើយនាងខ្ញុំជាម្ចាស់សិប្បកម្មកាដូ